ទូកចែវរបស់យើងខ្សែទឹកខាងក្នុងដំបងជ្រៃមារិទ្ធីធីតាសុកសែនជ័យដែលមកពីព្រែកដបងបាទព្រែកដំបងមុខកពូលចំណែកខ្សែទឹកខាងក្រៅឯណោះកំពុងពេជ្រសែនជ័យបារមីបលាំងពេកកោះដាច់បាទភ្នំពេញបាទឥឡូវយើងមើលបាទដាច់ឬក៏មិនដាច់បាទឥឡូវឯកសណ្ឋានល្អណាស់ណាមើលបាទឯកសណ្ឋានអ្នកទូកចែវទូកមួងរបស់យើងបាទល្អឯកណាបាទឥឡូវកំពុងតែបាទចេញដំណើរមកហើយមកដល់នៅចំណុចដែលគេហៅថាចំណុចប្រឈមមុខដាក់គ្នាក្នុងយុទ្ធសាស្ត្រចង្គ្រាមកងទ័ពជើងទឹករបស់យើងគេចែកផែនខាងក្រោយគេទីចេញដំណើរហ្នឹងគឺជាតំបន់ដែលប្រមូលផ្ដុំគេហៅថាជំរុំផ្ដុំទៅដោយអាវុធស្បៀងបាទផ្សេងផ្សេងទាហានកងពលគេហៅពាន់ទី1ហ្នឹងគឺគេចែកចេញឥឡូវយើងកុំអាចនិយាយពីល្បឿនសិនបាទខ្សែទឹកខាងក្រៅល្អលោកគ្រូក្រោយបាទពេលនេះឃើញថាកំពុងពេជ្រសែនជ័យបារមីបលាំងពេជ្របាទដែលមានឯកឋានខាងលើទឹកបិចខាងក្រោមក្រហមចុងចវាបៃតងបាទលឿនណាដូចជាដកជាមួយនឹងដំបងជ្រែកមាសរិទ្ធិតាសុកសែនជ័យបាទដាច់ហើយលោកគ្រូដាច់តែម្ដងបាទដាច់បាត់ឥឡូវទទួលបានជ័យជំនះហើយណាបាទគឺក្រពុំពេជ្រសែនជ័យបារមីបលាំងពេជ្រទទួលបានជ័យជំនះទៅលើដំបងជ្រៃមាសធីតាសុកសែនជ័យពេញបាទយើងឃើញហើយបាទកំព័ន្ធដែលខ្ញុំបានជម្រាបជូនដល់មិញការផ្ដុំកំព័ន្ធទី1នេះគឺកន្លែងដែលផ្ដុំទៅដោយគេហៅថាស្បៀងដែលមានទូកពុកចាយដែលមានគេហៅថាកងទ័ពបាទប្រមូលផ្ដុំដល់ពេលកំព័ន្ធទី2គេហៅថាយុទ្ធសាស្ត្រខ្សែត្រៀមទ័ពស្រួចបាទទ័ពស្រួចបាទអញ្ចឹងហើយកំពុងតែដាក់នេះគេដាក់គេថាមើលគឺការ support ទៅតាមដំណាក់កាលដល់ពេលចុងក្រោយនេះគឺគេហៅថាទីព្រាត់គឺគេ